โอเคสุดสดายบางปนออกเนี่ยบ่าบางปนไงนี่ยังจะเช็คคะแนนเลยบางปนนะบ่ายังอันใหญ่ดามเกตยังเช็คคะแนนเลยบ่าจะเช็คปีล้านบ่าบางปนยังเช็คล้านบ่าแต่ต้องหมวยล้านคือมีเพิ่มเงินสุดแต่มาดองบ่ายังใหญ่ปีล้านคือมีเพิ่มเงินสุดแต่มาดองโดยสารแต่ยังในจะได้จะหมวยล้านบ่ามาดองเป็นได้ยังในจะหมวยหนึ่งการปัจจัยแต่ต้องจะหมวยหนึ่งการรอซีล้านหรือก็การเต็งโดล้านนั่นคืออยากเป็นเชิงดับชนะไหมเชิงเอาไว้ได้ยังไอสกอร์ตีแซลุ่นนั่งตีบแซ่ติงโดแต่มาดองมังปอนแบบมังปอนลบสูดได้ทางฮัดไอ้บันลานแหลกไล่ไหมกับปัจจุบันร้อยนึงทัดนึงมกเรียคลูนหายเราแต่งยมส้มจมีแผลบันท้ายมันเถอะแบบล้านนั่งเวทแหลกไล่กุมเมียนกระตาปีแต่ขยมเนี่ยท่าแบบแต่ขยมเนี่ยท่าหายมังปอนท่าก็ท่าติดกุมเมียนอัตนาอิปเซนติดกระตาตั้งเติมอันนี้ขยมท่าติดมังปอนนะปีเถอะแบบเมียนปีแต่เพื่อไอ้ลานแหลกไล่ไอ้จีเรื่องได้ทมเรื่องทมแต่ปีเต้บางคนนะบ่าคือฮาทาดมเรือกาตีบแซ่บ่าบางคนปีตีมุ้ยดมเรือกาตีบแซ่บมึงนะบางคนนะบ่าดมเรือตีบแซ่ดมเรือกาตีบแซ่นั่นคือยังใบใจจะปีเดียดบ่ามุ้ยดมเรือตีบแซ่ตะเลเนี่ยชีคำแซ่บ่ามุ้ยเต็ดดมเรือตีบแซ่เลเนี่ยโยตะปราปราจีอาชีพกรรมบ่าบัดซันจะยื่นยี่ปีใบใจจีมวยบางใจจะปีเดียดยังใหญ่ปีเนี่ยชีตะวันแบบเนี่ยชีกำซานเนี่ยชีกำซานมาดอปปัจจุบันนี้กอดอาจกระทาดมรุกามันเตยจะจังติงจานกอดอาจีอาจ่าสันกอดชีเตอร์แบบกอดอาจีอาจ่าสันได้จำนวนไอ้กาบ่มน้อมปัฒนากอดจังติงทำไมกอดจีอาจ่าสันจังดมรุกากอดกุมใส่จมีนนะดาเลงกูกอดมันใส่ชีดาได้กอดทำสันกอดอบลุยจำนวนกอดเละเตียบแบบอันนั้นวิจิรุ่งทอมเชียดเลยบางคนบางคนអាយមួយទៀតបងប្អូនបាទតម្រូវការអ្នករ៉ូស៊ីបាទតម្រូវការអ្នករ៉ូស៊ីហ្នឹងគឺគាត់ពុំសូវជាបានផលជាមួយនឹងការរ៉ូស៊ីរបស់គាត់ដូចជាការគាត់យកទៅធ្វើជាចំនួនបាទដឹកឬក៏ចំនួនអ្វីដែរដែលពាក់ព័ន្ធជាមួយការដឹកជញ្ជូនគឺគាត់កាត់បន្ថយនឹងការប្រើប្រាស់ឡានរបស់គាត់តែម្ដងបាទដោយសារតែកត្តាផ្សេងផ្សេងទៀតបងប្អូនអញ្ចឹងខ្ញុំនិយាយតែពីរទេគឺអ្នកជិះកំសាន្តនិងអ្នកបាទអ្នកជិះយកទៅប្រស្រ័យផលបាទអានឹងគេហៅថាតម្រូវការទីផ្សារតម្រូវការធ្លាក់ថមថយតម្រូវការធ្លាក់ចុះច្រើនព្រោះអីយ៉ាងកាត់សង្កមែនតែនពេលខ្លះបាទអ្នកលក់បាទអ្នកលក់ឡានតែម្ដងបាទអ្នកលក់ឡានតែម្ដងគឺធ្លាប់តែលក់ចំណេញច្រើនមកចំណេញតិចបាទធ្លាប់តែចំណេញតិចមករួចដើមបាទធ្លាប់តែរួចដើមមកខាតបាទតែភាគច្រើនបងប្អូនលក់ឡានមួយរយៈនេះគឺស្គាល់រសជាតិខាតច្រើនណាស់បងប្អូនណាបាទច្រើនខាតច្រើនដោយសារតែទីផ្សារវាធ្លាក់លឿនលក្ខលឿនបងប្អូនចំណុចធំទី2បាទចំណុចធំទី1គឺទីផ្សារតម្រូវការហើយចំណុចធំទី2នេះទី2នោះគឺអ្វីបងប្អូនណាបាទគុណតម្លៃបាទគុណតម្លៃគុណតម្លៃនៃឡានតែម្ដងបងប្អូនបាទឡានធ្លាក់តម្លៃគឺមកពីគុណតម្លៃវាបាទអ្វីដែលហៅថាគុណតម្លៃរបស់វានោះគឺខ្ញុំចង់និយាយពីបាទឆ្នាំចាស់ទៅបាត់ឆ្នាំថ្មីចូលមកបាទឆ្នាំចាស់ទៅបាត់ឆ្នាំថ្មីចូលមកបាទបានន័យថាឡានយើងសារីចាស់ចាស់ហ្នឹងវាចាប់ផ្ដើមដេញតគ្នាអាថ្មីចូលមកទៀតតែអញ្ចឹងអាចាស់យើងវាបាត់គុណតម្លៃទៅហើយបាទវាធ្លាក់ថ្លៃរួចទៅហើយវាធ្លាក់ថ្លៃហ្នឹងគឺផ្ដោតទៅលើឡាននាំចូលមកសារីថ្មីថ្មីតែម្ដងសារីថ្មីមកបាទតម្លៃគេទៀតអញ្ចឹងអាចាស់យើងមានអីត្រូវនៅថ្លៃបានបងប្អូនអញ្ចឹងវាត្រូវតែធ្លាក់ថ្លៃហ្នឹងមែនទេបងប្អូនបាទឆ្នាំចាស់ទៅបាត់ឆ្នាំថ្មីចូលបាទអាហ្នឹងតែគុណតម្លៃវាតែវាអញ្ចឹងទេក៏ប៉ិតបងប្អូនដឹងហើយគាត់តែនិយាយយើងជែកគ្នាលេងណាបងប្អូនណាបាទមួយទៀតបងប្អូននេះបាទគុណតម្លៃដែរវាពាក់ព័ន្ធមួយកត្តាពុនអតិភិបបាទពុននាំចូលបាទពុនអតិភិបគឺពុននាំចូលបាទពុនអតិភិបពុនឆ្នាំវាបងប្អូនណាពុនប្រពន្ធពុនឆ្នាំរបស់វានឹងពុននាំចូលដូចជាមកដល់បច្ចុប្បន្ននេះគឺអតិភិបពុនឆ្នាំ2010ដែលគាត់អតិភិបឲ្យពុន2010ឡើងទៅគាត់គុណលក្ខណៈពិសេសផ្សេងទៅបាទក្រោមឆ្នាំ2010គឺរដ្ឋាភិបាលយើងគាត់គុណផ្សេងហ្នឹងតែបាទគុណគុណណាបងប្អូនណាបាទអញ្ចឹងបានន័យថាគាត់យល់ទៅលើអតិភិបពុននាំចូលប្រភេទឡានឆ្នាំខ្ពស់បាទឆ្នាំខ្ពស់ទៅវាគុណគូទៅធូរថ្លៃជាងបាទធូរថ្លៃជាងពុនឆ្នាំចាស់ឆ្នាំ010ចុះក្រោមហេតុផលអីដែលយើងត្រូវយក06 7 8មកបាទសិនជា010 11 12អីចឹងទៅពុនប្រហែលគ្នាហ្នឹងបាទប្រហែលគ្នាអញ្ចឹងទៅហើយតែគុណតម្លៃនៃពុននាំចូលគឺអត្ថភាពពុនឆ្នាំខ្ពស់ពោះបាទឆ្នាំខ្ពស់ពោះអញ្ចឹងអាចាស់ក៏ទៅបាត់
bà à cha cô tự bắt à thăm ấy cũng mốc bà bây giờ cả hai đang nhung giấy nhung đại này giấy tê bà cứ miền này giấy nhung này thác nhung này giấy thác pon là tiếp tiếp được vào từ lứa pon chín năm đại pon son đọc bà son đọc son ấy nắng hay cứ pon nom châu đôi son pha son bảy son bùa này chẳng tài còn ngâu thật bẩn sân tê một con á hay pon nom châu bị hạ hại hay bong pon xua tha hai đấy ban bật ឆ្នាំសេរីទៀតទៀតដូច OX 300បាទឆ្នាំ99 2000 2001 2003បាទ330ខែដៃបានបាត់បងប្អូនវាអត់បាត់តាទេតែបាទគុណតម្លៃវានឹងគុណតម្លៃវានឹងគឺលែងនាំចូលកើតការប៉ុតទៅទីផ្សារអន្តរជាតិទីផ្សារនៅសហរដ្ឋអាមេរិកពុនវាមិនផ្ដោតលើពុនទេគឺផ្ដោតទៅតម្លៃគឺតម្លៃដូចតពីមុនទេមិនមានប្រែប្រួលអីទេបាទវាខុសគឺប្រែប្រួលគឺការពុននាំចូលមកស្រុកខ្មែរយើងទេកាលណារដ្ឋាភិបាលគាត់តម្រូវឲ្យយើងយកពុនណាយើងយកពុននឹងបាទអញ្ចឹងគាត់អតិភិបបាទគាត់ឲ្យពុនអតិភិបពុនឆ្នាំខ្ពស់ខ្ពស់ចូលទៅបាទបានប្រទេសយើងវាបានប្រើឡានទំនើបទំនើបដែរហើយវាកាត់បន្ថយផ្សែងពុលកាត់បន្ថយរបស់ចាស់ចាស់ដែរបងប្អូនបាទហើយនេះជារឿងត្រឹមត្រូវបងប្អូនបាទយើងមិនអាចប្រើរបស់ចាស់បានហូតទេឡានកាប់ទៅនៅស្រុកគេគេប្រើតាប្រហែលឆ្នាំគេឈប់ប្រើបាទគេឈប់ប្រើអញ្ចឹងយើងកាត់បន្ថយដែរបងប្អូនបាទព្រោះថាឡានទីនៅពេលនេះយើងនិយាយថាឡានធ្លាក់ថ្លៃគឺមានពីរកតាគឺខ្ញុំអ្នកថាបាទបាទខ្ញុំថាហើយខ្ញុំចែកលេងជាមួយបងប្អូនទេបាទទី1ទីផ្សារតម្រូវការបាទទី2គុណតម្លៃបាទនេះខ្ញុំនិយាយរួចហើយបងប្អូនបាទនិយាយរួមទៅវិញបងប្អូនបាទនិយាយរួមទៅវិញឡានគឺជារបស់មួយដែលมันអាចនឹងថ្លៃថិតថេរបានទេហើយវានឹងកម្រនឹងឡើងបងប្អូនណាឡានវាកម្រនឹងឡើងឡានមានតែធ្លាក់ដោនបាទមានតែធ្លាក់ដោនទៅលើគុណតម្លៃវាទៅតាមឆ្នាំរបស់វាបាទទន្ទឹមទៅនឹងវាធ្លាក់ក៏យើងបានគុណនឹងប្រយោជន៍ពីឡានដែរបាទវាជាមធ្យោបាយបាទវាទី1ជាមធ្យោបាយរបស់យើងបាទមធ្យោបាយកំសាន្តហើយនឹងជាមធ្យោបាយរកស៊ីរបស់យើងដែរហើយអញ្ចឹងក៏វាធ្លាក់ទៅតាមនឹងដែរបាទអានឹងជាឡានបាទវាមិនមែនជាវត្ថុអីផ្សេងដែលត្រូវឡើងថ្លៃទេឡានវាត្រូវតែធ្លាក់ថ្លៃប៉ុន្តែធ្លាក់ថ្លៃនឹងវាក្នុងកម្រិតឆ្នាំណាបងប្អូនបាទតែមកដល់បច្ចុប្បន្នឡានធ្លាក់លឿនដោយសារតែតម្រូវការធ្លាក់ចុះបាទតម្រូវការធ្លាក់ចុះច្រើនមែនតើជួយកត់សង្កត់ហើយអញ្ចឹងដូចខ្ញុំនិយាយធ្លាប់និយាយថាអ្នករកស៊ីឡានគឺស្គាល់រជាតិខាតច្រើនហើយបាទទាំងខ្ញុំទាំងគេតែខ្ញុំទាំងគេគឺភាកច្រើនខាតហើយអត់ចំណេញទេបងប្អូនណាហើយសង្ឃឹមថាយើងចូលរួមប្រើទាំងអស់គ្នាទៅចូលរួមទិញឡានចូលរួមប្រើប្រាស់ឡានជាមធ្យោបាយដឹកជញ្ជូនបាទគ្រប់យ៉ាងទៅបាទឡានក៏យើងដើរដែរទីផ្សារឡានក៏ល្អដែរបាទមិនមែនថាឲ្យតែទីផ្សារល្អអ្នកលក់ចំណេញទេអ្នកលក់ក៏ព្យាយាមឲ្យចំណេញឬក៏ទប់ទល់ដែរប៉ុន្តែភាកច្រើនខាតបងប្អូនណាខាតអញ្ចឹងទេអ្វីដែលខ្ញុំបាននិយាយខាងលើនោះគឺគេនិយាយថាតើតម្លៃឡានវាធ្លាក់មកពីអីបាទធ្លាក់មកពីអីគឺចម្លើយខាងលើហើយបាននិយាយបងប្អូនណាបាទបងប្អូនថ្ងៃនេះយើងជជែកលេងតើពីឡានបាទចំណុចទូចទេចំណុចទីទូចទេមិនជាចំណេះដឹងអីជ្រៅជ្រះអីទេបាទអានេះគ្រាន់តែចំណុចទូចជជែកលេងពីឡានតែប៉ុណ្ណោះបងប្អូនណាបាទខ្ញុំបាទវិកសុបគឺមានតែប៉ុណ្ណឹងទេក្នុងការជជែកលេងនិយាយពីឡានបាទនិយាយពីឡានបាទអត់និយាយពីអ្នកផ្សេងទេបាទបងប្អូនខ្លាចគេថាយើងស៊ីត្រូវណាបាទអរគុណច្រើនបាយបាយ